cha trong đăng tha đã lụa ở lật tục cháu ọt miền nẹ mơ ta bật lối rồi có bật ở lật đai rồi tên không phải Japan ní bông bốn cha những đâm ở lật cứ ban trán hơi ban fly thông cha lòng thông ngôn khlang miền tên vài chia đọc môi đọc pi cái lỗ bông bốn hay class tới đọc bay cái lỗ cha fly class đo tới đọc buôn cái lỗ nó cha mưa nẹ còn tận lực vô mà tâm hiệp khía hay dừng đặt hấp mũi ở cái đặt lối nó bông bốn cha mình toan đồng ban tới trao là lật phóng kia mà tình bật này chả mơ đó trong video lọ mơ nó bông ôn hay bớt sân chụp hình chất video nên khiếm complete chui xe chạy lấy ao nên khiếm mình môi phong nà chia cầm lắng chất ao nên khiếm bật to thua video chun bông ôn tu sna time tiền hay ni lôi lụa lật đầm bông nó không chạy chỉ vật đây bông ôn chả lên lụa lật xạ mớ chả hay nên khiếm đặt lôi ao kê áp luôn anh tiền chả trong đăng tha bật lôi được có bật ở lật đai ọt bông ôn chả mơ đo trong video từng ở kia lật bao nhiêu mình trâm tầm miền tùng hôm thông pan tê cứ bà em chưng anh khang miền tên bông ôn chả chia tập ra nôi lòng xuôi sắp trà từ chuyện đó bé đâu mong ôn trà mưa từ một số mấy những khiêm quật lụa tới đằng từ chân anh mong cha chụp điệp xua mong ôn thằng ở khné chuột mùi những khiêm lẹ cả ná nơi bề tây Japan tiệt hay cha mong ôn thọp từ lư cây tha ở lật đầm lươn trà tại sai sập ram tháng ngày ấy bạn bay hay trà tam bắt tới sam sập ram tháng ngày tới sai sập ngày ấy nước bay là mồm hay những khiêm lược ở lật bao nhiêu nước cứ tha lang thung ngôn khlang mền tên mong ôn hơi cha hơi dừng đặt lụa ao chân chưa Japan quật mặt tính á cha ní sau mấy khi quật chập đam sẽ xây plat dừng lụa muối mà pòn yen cha tôm hôm thống mà lật nắng cha lật sầm bọ không ai cha ní khi ông chỉ liệt và hang nơi sẽ cầm một phép đài sau mấy khi quật triềm cha thưa plat hay nâng chọc bỏ ập đặt lối cha ní cứ chia bỏ ập năm pt bằng pon bật tại admin bỏ ập xé cha chạy pra sân cha mùi ní cứ miên đôi chỉ hấp cha miên cái lưới miên ấy trầm trơ chẳng đôi tình nồng đài cha chẳng có chấm này bỏ ập mùi bằng pon bên đây hay dân chọc bà hông thơ mách ao kê mù lôi nhọt tam nâng bán nó bông ổn chà cái đã cắt đã ấy bàn chà hay ở lưới cứ dương mà đo chấm ca tại mà đòn chà đi triêm cây triêm ấy hông han mền tên chà đi đặt lụa mền tên nó bông ổn lực tìm mùi không chỉ vật chà dùng mà đặt một plei tiền chà pla nó đặt tha từ bé lực hay chấm này một pon yen sầmรับlực thống nó bông ổn chà ao kê bé luôn án của ban bà tay kịch cho kịch láng cua từ bé ao kê hai mỏng tới chà còn ao kê của bạn bé hay lại này khác còn ở thiên châu tụi bé đo lại những đám nó mông bốn chà bắt chia sờ sao mình tên bộ dương đam mau rồi hốt mau đạt bát tên mông bốn đam tục trao lần trắng hay play lằng thông thông của khăn anh mình tên chà bàn tay ọt miên trao lùi tề hay chọn đăng tha nó về để dương đặt lụa nứng chà từng lùi từng lật bát được ọt mông bốn trăm mưa từng ọt khỉ chà sầmรับca ruột nơi khung về tây Japan ní nên kêu miên ở đòn tha sờ vào phép ọt đài khoa tha rương bát bong là bỏ để dương đam nâng tề mông bốn khơi dương ọt miên phơi được bong tề chà cái gọt hiện đa chôn mà không đầy được bỏ dương đài chà chắc bắt chia sờ xa tật chặt chun chia Japan mình tên đài quát ọt passport được bỏ nẹt ở tây ọt lui được bỏ nẹt ở tây tề cho nên sau mấy khi ông quát chập đam bổ mồ cả sai nâng chân nhá chà này là mua này lòng đai mình tên sạch bia bỏ lướng chà tắm bắt trơ bè tật môn và tại ọt bàn bè bông pôn mưa này chà lắc này cứ tum hua cầm nọt vía nó bông pôn chà trơ nhang mà tật môn hai dương miên là lắc tràn bè ọt toan bông pôn mưa này ôi sạch cái lòng lương trắng á chắc hơi dương rung cả sàn chẳng cà pia pi cầm đợi tháng ngày cầm ao cloud cà pia tực plieng anh chẳng nó bông bốn chà và tái nơi tại miền cloud mùi chẳng đài chà không từng ó nó miền cloud tàu mùi nâng tề chà tận muốn nâng cái dương bay pram bay plai chun nhiệt chật khang chung bình nâng hai cái dương tục nhằm khlang chẳng nó bông bốn hay lấy cái dương màu ăn bọc sinh bông bốn bên này ôi sao ta ăn bọc sinh tia là kê ni chà bà cả sàn chẳng nó bông bốn cha ní trong prap thịt bông ôn muối nè đại đam mà lực sờ bộ bọc mai bùi thông ní á cha sai sập tháng ngày từ sai sập ram tháng ngày cứ ai bẹt bàn và tay bà sơn ở bông ôn đam ở lực bùi thông hay sờ bộ bông bể tong chnột nứng á cha sam sập ram tháng ngày từ sai sập tháng ngày cứ ai bẹt bàn này cứ lươn chiêng ở lực sờ bộ bọc mai tiệt cha lươn bàn nhám nó bông ôn cha bông ôn mưa nè cha sờ bộ bông bể tong nứng cứ dương miên đamประมาณ đam đáy miên sạch poกระห้อมก็โดยchỉ sạch po lương chà lật đài sau mấy những trong căn nắng cứ sạch po cỏ hóm hay vì miếng crop chà lật nít có miếng ọt crop đài chà pù kia ọt crop á hay những trong căn mà play ní cứ tha lằng nhọ đài bông bồn chà ní ọt sơ ban căn là bỏ thôn thôn tề chà cron đã khơi play tràn chơi nẹt đam cứ tha sบายchết khlang mền tên nu play để quạt căn nắng cứ sạch bỏ lương hay riêng tờ về tiết á bông bồn hay là lật từng ó ní cứ dương đam đã chi thò mà chiết sọt sạt bông bồn cái hai ta chi tập á cứ chỉ chi liệt bay mốc chà chi mà sai sạch tray chi cho ăn sát có đôi chia chi cả sầm nó rồi có chiết đai chầm rành vừa pre nhá chà cứ thua mà chiết món bông bồn hay dương tham chi mà sai sạch tray tịnh tịnh tề chà tầm ở đó nó ruột món ọt bà bạc đam tề lật nứng á chà hay dương đam tục trao đai là sao miên tực plieng chà ôi mà play đi lần thông chà lược lần nhọ đai chà lời ní pi nè ở đây và bốn chập đào mấy bông bồn chà bờ mồ phó là lật bỏ dương
ចាឆ្នាំនេះដាំយកមែនតើហើយចាឆ្នាំទៅគឺដាំកប់ចោលក្នុងស្មៅចាបានផលដែរប៉ុន្តែវាអត់ច្រើនចេះពេកហើយយើងដាំក៏មិនសូវជាច្រើនដាំពេកដែរចានេះបងប្អូនមើលនេះតំណងនេះចាឃើញហើយស្រក់ទឹកមាត់គួរឲ្យចង់ញ៉ាំចាគឺសុទ្ធតែអាឡឹកទុំដើមបងប្អូនមើលដើមវាចាស្លឹកចាប់ផ្ដើមក្រៀមបានពាក់កណ្ដាលអញ្ចឹងមានន័យថាអាចប្រមូលផលបានហើយចានេះប្រមូលយកទៅដាក់មកជួរសិនចង់ដឹងថាបានប្រមាណផ្លែដែរបងប្អូនចាំជួយរាប់ទាំងអស់គ្នាចាហើយដើមខ្លះក៏វាក្រៀមដល់ចុងបងប្អូនចាដើមខ្លះទៅក្រៀមបានតែគល់បន្តិចចាដើមខ្លះក្រៀមដល់ពាក់កណ្ដាលដែរប៉ុន្តែអាឡឹកទាំងអស់នេះគឺអាចប្រមូលផលបានទាំងអស់តែម្ដងចាបងប្អូនដែលគាត់ចង់ដាំម្លឹកគឺស្រួលដាំណាស់ចាបើសិនតែបងប្អូនចង់ដាំតែ2 3គុំក៏បានដែរហើយទុកវាឲ្យមានមែកច្រើនទៅបានផ្លែច្រើនគួរសមប៉ុន្តែបើកាត់ដោយពួកយើងចាឲ្យមានតែមួយគុំហ្នឹង4មែកហើយយើងទុក1មែក1ផ្លែ1មែក1ផ្លែអញ្ចឹងគឺផ្លែវាផ្អែមឆ្ងាញ់ខ្លាំងហើយវាមានទំហំធំចាត្រូវស្តង់ដាររបស់គេចាអាឡឹកនេះឃើញធំអញ្ចឹងចាតាមពិតទៅសបករបស់វាអត់សូវក្រាស់ខ្លាំងទេហើយវាក៏អត់សូវងាយប្រេះដូចអាឡឹកសបកពណ៌បៃតងដែរបងប្អូនហើយ tip នៃការដាំម្លឹកកុំឲ្យប្រេះរបស់ពួកយើងមួយទៀតគឺយើងរុំกระดาษកសែតបងប្អូនឃើញយើងរុំមុន2សប្តាហ៍ចាមុនការបេះហ្នឹងចាអាឡឹកដែលប្រេះនេះគឺដោយសារវាទុំដើមជ្រុលពេកទេចាហើយយើងមើលតាមពូជអាឡឹកបើសិនសបកពណ៌បៃតងអញ្ចឹងគឺយើងឆាប់បេះវាទៅចាបេះមុន2សប្តាហ៍អីទៅបងប្អូនហើយឥឡូវនេះខ្ញុំមកឆាលេងលើកអាឡឹកចាលើកអត់រួចទេបងប្អូនលើក2 3ដងអត់រួចចាដោយសារតែអាឡឹកហ្នឹងវានៅរៀងឆ្ងាយហើយវាធ្ងន់ខ្លាំងតោះឥឡូវសាកលើកម្ដងទៀតចាទាល់តែប្រឹងបន្តិចណាបងប្អូនចាអូយដូចលើកដុំថ្មអញ្ចឹងចាអូយឡើងធ្ងន់ហើយញ័រដៃមែនតែនទាល់តែទប់ជាមួយជង្គង់ចាហើយនឹងខ្ញុំសាកលើកឈរមើលចារួចមិនរួចចាទៅតបែកមកបានញ៉ាំនៅហ្នឹងហើយបងប្អូនមើលនេះចាឡើងធំហ្មងហើយអាឡឹកហ្នឹងចង់ធំជាងខ្លួននឹងខ្ញុំទៀតចាឥឡូវដាក់ទៅវិញហើយយើងចាប់ផ្ដើមប្រមូលយកទៅខាងលើបងប្អូនតម្រៀបឲ្យគេមកទិញចាព្រោះយើងចង់ទុកចោលហើយសាកល្បងថាបើលក់ទុកចោលអញ្ចឹងអត់មានអ្នកលក់តើបាត់អាឡឹកហើយនឹងបាត់លុយនឹងដែរឬអត់ចានេះនឹងខ្ញុំឆ្លៀតបង្ហាញបងប្អូនថែមទៀតចាមើលមកជួអញ្ចឹងទៅទំនងបងប្អូនចាំមានផ្លែតូចមួយនៅចុងតាមពិតផ្លែតូចហ្នឹងគឺផ្លែដែលចេញនៅចុងហើយយើងកាត់វាអត់អស់ណាបងប្អូនអត់បានមើលស្រាប់តែវាធំអញ្ចឹងទៅតាមពិតក្នុងមួយគុំយើងទុកតែ3 4ផ្លែទេចាឥឡូវស្វាមីនេះខ្ញុំគាត់បញ្ជូនយកមកដាក់តម្រៀបនៅលើក្តារអញ្ចេះអូមានកញ្ច្រែងមានអីទៀតនេះចាលក់បែបកសិករជប៉ុនដែលគាត់ដាំដុះនៅផ្ទះហើយគាត់លក់អញ្ចឹងដែរបងប្អូនហើយគេលក់គ្រប់គ្នាចាអត់បាត់ទេចាឥឡូវយើងចង់សាកខ្លួនឯងមើលថាតើបាត់ឬក៏មិនបាត់ចាចង់ដឹងតើតែសាកផ្ទាល់ខ្លួនឯងចាពីផ្លែនេះប្រហែលជិត20គីឡូណាបងប្អូនធំខ្លាំងមែនតែនហើយវាធ្ងន់ចាជាតិទឹកច្រើនណាហើយសាច់វាឡើងហាប់ចានេះហឹបដែលយើងទុកសម្រាប់ឲ្យភ្ញៀវក៏ដាក់លុយបងប្អូនចាហឹបប្រអប់ថ្នាំពេទ្យចាហើយឥឡូវយើងបញ្ជូនអាឡឹករបស់យើងហ្នឹងមកគ្រប់អីចាយើងទុកតូចហ្នឹងថែមជូនភ្ញៀវនៅពេលដែលយើងនៅមើលអញ្ចឹងចាគ្រាន់តែតម្រៀបឲ្យភ្លាមចាអ្នកចិត្តខាងជុំវិញហ្នឹងគាត់មកទិញមុនគេតែម្ដងចាអត់ទាន់បានដើរចេញផងបងប្អូនមើលនេះអូយទំហំឡើងធំចាធំអញ្ចេះនៅផ្សារមួយប្រហែលជា$30ជាងអីបងប្អូនចាខ្លះទៅក៏មួយក្រោម$30បន្តិចចាប៉ុន្តែយើងដាក់លក់នៅក្នុងមួយផ្លែធំហ្នឹងគឺតម្លៃ1000យេនប្រហែលជា$7-8អីទេបងប្អូនចាដោយសារតែយើងចង់លក់ចាយជូនញាតិជិតខាងញ៉ាំក៏ដូចជាអ្នកដំណើរទៅមកញ៉ាំអញ្ចឹងចាយើងមានផ្លែច្រើនហើយយើងញ៉ាំអត់អស់ចាហើយយើងក៏អត់ចង់ចំណេញទៅណាដែរបងប្អូនចាគ្រាន់តែមកកាត់ស្មៅកន្លែងហ្នឹងចាត់ទុកថាថ្លៃសាំងឡានចោះចាកន្លែងហ្នឹងគឺជាដីទំនេររបស់យើងមកកន្លែងបងប្អូនចាឧស្សាហ៍មកកាត់ស្មៅហើយក៏ដាំម្លឹកបានញ៉ាំទៀតឥឡូវអ៊ីចិត្តខាងជនជាតិជប៉ុនគាត់មកកែឆាយមុនគេបាត់បងប្អូនចាហើយមិត្តភ័ក្តិគាត់នៅក្នុងផ្ទះនោះគាត់ចង់ទិញដែរចាគាត់ជិះកង់មកលេងផ្ទះមិត្តភ័ក្តិហើយគាត់ថាអូគាត់ទិញមួយមកហើយគាត់លើកអាឡឹកអត់រួចទេគាត់ថាសុំជួយដាក់កត្រកឲ្យគាត់ចេះផងចានេះកត្រកកង់គាត់មានខាងមុខផងខាងក្រោយផងបងប្អូនមើលនេះចាហើយស្ពមនេះខ្ញុំគាត់បានលុយមកឥឡូវយកទៅញាត់នៅក្នុងប្រអប់របស់យើងណាបងប្អូនមើលនេះចាសบายចិត្តខ្លាំងមែនតែនឡើងរំភើបចាចាំមើលតើមានអ្នកណាគាត់មកទិញទៀតចាឥឡូវគឺយើងលើកអាឡឹកមួយចំនួនទុកយកទៅជូនញាតិជូនលោកគ្រូអ្នកគ្រូយើងចាអ្នកស្គាល់គ្នាខ្លះទៅហើយញ៉ាំខ្លះអញ្ចឹងទៅចាហើយទុកលក់ខ្លះនៅទីនេះចាឥឡូវអ៊ីអ្នកចិត្តខាងគាត់មកទិញម្ដងទៀតបងប្អូនចាគាត់ថាទេទៅកូនស្រីគាត់ចង់ញ៉ាំដែរចាហើយលឹកយើងផ្អែមហ្មងចាដោយសារតែយើងធ្លាប់ជូនអ្នកចិត្តខាងហើយអញ្ចឹងគាត់ដឹងតែផ្អែមឆ្ងាញ់គាត់មកទិញដែរចាលោកយាយខាងនេះគាត់ថាគាត់ចង់បានមួយផ្លែហ្នឹងប៉ុន្តែគាត់លើកអត់រួចទេមានតែកាន់យកទៅដល់កន្លែងកង់គាត់ចាហើយនេះលុយ3000យេនបងប្អូនប្រហែលជិត$30បានពីការលក់អាឡឹកលើកដំបូងអូយឡើងរំភើបមែនតើនេះបងប្អូន
ចាប់ដើមរំភើបហើយអត់ដែលបានលក់អីអញ្ចឹងទេចានេះខ្ញុំដាក់លុយអាប់ឲ្យគេទៀតណាឲ្យគេអាប់ខ្លួនឯងព្រោះយើងរៀបចំចេញដំណើរទៅបងប្អូនប៉ុន្តែគាត់មកទិញរហូតឥឡូវគាត់មកថែមមួយទៀតបងប្អូនចាគាត់ថាទិញផ្ញើមិត្តភ័ក្តិគាត់ណាទេចាឥឡូវប្រមូលទៅបាន3 4ផ្លែហើយអ្នកចិត្តខាងយើងហើយពូចិត្តខាងក៏គាត់ទិញដែរចានេះថែម1ផ្លែឲ្យទៀតហ្មងទៅហើយថ្ងៃមុនគឺយើងធ្លាប់ជូនគាត់2ផ្លែគាត់ថាយកទៅវត្តកម្មវិធីណាចាហើយគាត់ថាអ្នកវត្តហ្នឹងគាត់ល្បីថាលឹកយើងផ្អែមឆ្ងាញ់ណាស់ចាឡងស្រួយស្រាប់ត្រជាក់ស្រេបតែម្ដងហើយបងប្អូនអញ្ចឹងហើយក៏គេធ្លាប់ញ៉ាំគេមកទិញយើងថែមទៀតចានេះពូខាងនេះអ្នកចិត្តខាងយើងធ្លាប់ជូនគាត់1ផ្លែហើយឥឡូវគាត់មកជួយទិញចាហើយក៏ជូនប្រពន្ធគាត់ថែម1ផ្លែតូចមួយទៀតទៅចាឥឡូវយើងចាប់ផ្ដើមតម្រៀបលក់ហើយយើងចង់ដាក់ចោលនៅហ្នឹងបងប្អូនចាចោលមកយប់ទៅស្អែកចាំយើងមកមើលប៉ុន្តែនៅពេលដែលយើងមកមើលហ្នឹងគឺអត់មានបាត់រលឹកទេបងប្អូនចាពិសេសមែនតែនបាននំពីអ៊ីមិញទៀតបងប្អូនយើងធ្លាប់ជូនរលឹកគាត់អញ្ចឹងហើយគាត់ឲ្យនំយើងមកប្រអប់តូចមកវិញណានេះរលឹកយើងនៅទំហំរាងតូចជាងមុនបន្តិចអញ្ចឹងនាងខ្ញុំកែដាក់800យេនវិញណាចាបើគិតជាលុយខ្មែរប្រហែល20000រៀលជាងអីទេបងប្អូនចានេះបានលុយប្រហែលដែរនាំគ្នារាប់មើលសិនចាឆែកមើលថាបានប៉ុន្មានអញ្ចឹងហើយយើងចាំទៅផ្ទះចាប៉ុន្តែអត់ទាន់ទៅផ្ទះទេនេះខ្ញុំទៅបង្ហាញបងប្អូននៅតម្លៃទីផ្សារលឹកនៅជប៉ុននេះសិនចង់ដឹងថាតម្លៃពិតប្រហែលដែរហើយយើងតម្រៀបលុយអាប់នៅក្នុងកេះឡាំងអញ្ចឹងណាបងប្អូនដាក់ឲ្យគេឃើញចាគេមកទិញគេចេះអាប់ខ្លួនឯងហើយចង់ដឹងថាស្អែកឡើងបាត់លុយនឹងអត់ចាចាំមើលទាំងអស់គ្នាចានេះលុយយេនរបស់ជប៉ុនណាកាក់100យេនហើយនឹង50យេនចានេះថារលឡើងឡានហ្នឹងបងប្អូនមានអ្នកមកទិញថែមមួយទៀតចាចង់ទុកចោលនៅនឹងឲ្យគាត់ដាក់លុយចូលខ្លួនឯងអញ្ចឹងណាចាមិនទាន់នឹងបានឡើងឡានផងគាត់មកទិញទៀតហើយឥឡូវមានតែអាប់លុយឲ្យគាត់អញ្ចឹងទៅចានេះយើងលក់តែ800យេនទេហើយគាត់ថាឥឡូវនេះធំអត់គួរលក់800យេនទេគួរតែលក់2000យេនចាឬក៏2900យេនអីចឹងទៅចា$20ជាងអីបានសមចាឥឡូវនៅទីផ្សារថ្លៃណាស់គាត់ថាបងប្អូនហើយស្វាមីនេះខ្ញុំគាត់ថែមអាតូចឲ្យមួយទៀតបងប្អូនអូចិត្តល្អមែនតើអ្នកលក់នេះចាហើយអ្នកដែលគាត់មកទិញអាលឹកយើងបងប្អូននៅថ្ងៃស្អែកយើងមកមើលគឺឃើញគាត់តម្រៀបឲ្យយើងត្រឹមត្រូវចាជនជាតិជប៉ុនគឺគាត់មានសុជីវធម៌ណាបងប្អូនគាត់ទិញឲ្យដកចេញទៅវាចន្លោះអញ្ចឹងហើយគាត់ក៏តម្រៀបឲ្យយើងឲ្យស្អាតដោយសារម្ចាស់អត់នៅអីអញ្ចឹងណាចានិយាយទៅពិតជាគួរឲ្យកោតសរសើរមែនតើចាឥឡូវនេះខ្ញុំមកបង្ហាញតម្លៃអាលឹកនៅទីផ្សារជូនបងប្អូនណាមុននឹងទៅផ្ទះចានេះឯងគឺគេលក់ប្រហែលជា$20ជាងដែរបងប្អូនចា3200យេនណាចានៅផ្សារគេមានដាំសបកពណ៌បៃតងអញ្ចឹងបងប្អូនចាឆាប់ប្រមូលផលបានតែ30ថ្ងៃអីគឺបេះបានដែរលឹកហ្នឹងណាចា30ថ្ងៃទៅ35ថ្ងៃចាក៏មានពូជពងក៏ពើអញ្ចេះដែរមួយប្រហែលជា$10ដែរបងប្អូនហើយខាងនេះវិញគឺមួយប្រហែលជា$7-8ចារៀងតូចជាងនឹងបន្តិចទៅចាពណ៌បៃតងចាមើលម៉ូតគេអញ្ចេះចាឡើងតូចមែនតើហើយឡើងខ្ជូតអាលឹកហ្នឹងចាមួយឡើងចង់$10ដែរបងប្អូនមើលនេះហើយមានអាលឹកតូចជាងនឹងទៀតចាអាលឹកគឺថ្លៃបងប្អូននៅប្រទេសជប៉ុនណាហើយមើលអាលឹកខាងនេះឡើងខ្ជូតបងប្អូនចាមួយនឹងប្រហែលជា$5ជាងហើយអញ្ចឹងហើយបានជាគេនាំគ្នាមកទិញអាលឹកយើងគាត់ថាអូយលក់អីធូរថ្លៃម៉េចគាត់ទិញនៅផ្សារថ្លៃបងប្អូនតើបងប្អូនយើងត្រឡប់ទៅផ្ទះហើយទៅឆែកមើលលទ្ធផលថាលុយបាត់អត់ចាអាលឹកយើងគឺអត់បាត់ទេហើយមើលនេះចាលុយបាន12000យេនក៏ដូចជាលុយជាកាក់ចាកាក់នឹង500យេន2ដែរហើយនឹងមានកាក់100យេនខ្លះចាហើយខ្លះទៀតគឺជាលុយដែលនាងខ្ញុំទុកឲ្យភ្ញៀវដូរណាបងប្អូនចាបាន$100ជាងដែរតើបងប្អូនចាសប្បាយចិត្តមែនតើហើយនេះគឺជាលុយលក់អាលឹកលើកទី1នៅក្នុងជីវិតចាយើង challenge ហើយអត់បាត់អាលឹកនឹងទេហើយលុយក៏អត់បាត់ដែរបងប្អូននៅក្នុងប្រទេសជប៉ុនចាតាមតំបន់មួយគេលក់អញ្ចឹងហើយពិតជាមានសុវត្ថិភាពរបស់គេមែនតោះឥឡូវយើងនាំគ្នាទៅពុះអាលឹកធំទាំងអស់គ្នាបងប្អូនចាមួយផ្លែនេះទម្ងន់ប្រហែលជា11គីឡូក្រាមជាងណាចាផ្លែធំមែនតែនបងប្អូនមុននេះចង់ដឹងថាខាងក្នុងហ្នឹងទុំល្មមញ៉ាំហើយឬនៅតោះយើងអ៊ុតមើលទាំងអស់គ្នា1 2 3ចាក្រហមឆេះតែម្ដងហើយបងប្អូនចាបងប្អូនអាលឹកនេះគឺសបកស្ដើងមែនតែនណាចាបងប្អូនមើលកន្លែងគូតវាចាឡើងស្ដើងខ្លាំងហើយអត់សមថាបានទំហំធំប៉ុណ្្នឹងទេចានេះខ្ញុំមើលឡើងស្រាវហ្មងបងប្អូនចាភ័យខ្លាចតបែកហើយវាអត់មានប្រេះបែកអីទេចាសបកវានឹងគឺថាស្វិតល្អចាមើលនេះឡើងធំជាងមុខស្វាមីនឹងខ្ញុំទៀតចាឥឡូវដល់វគ្គយើងភ្លក់ហើយចាចង់ដឹងរសជាតិមិនដែរចារសជាតិគឺថាផ្អែមឆ្ងាញ់ត្រជាក់ដល់បេះដូងចាហើយយើងដាំខ្លួនឯងចេះទៀតណាហើយសាច់គេឡើងហាប់ល្អមែនទែនបងប្អូនតោះយើងភ្លក់មើល1 2 3ចាអូយដាក់មួយម៉ាត់ឡើងធំតែម្ដងគាត់ថាផ្អែមឆ្ងាញ់ខ្លាំងណាស់បងប្អូនចាអូយលេខ1តែម្ដងអាលឹកយើង
ចាបើគិតទៅថាចង់ឆ្ងាញ់ជាងគេលក់នៅទីផ្សារទៀតណាបងប្អូនចានេះខ្ញុំនិយាយការពិតចាឥឡូវយើងបានទំហំល្អដោយសារតែយើងដាំទុកមេឃវាតិចចាហើយរសជាតិវាផ្អែមខ្លាំងដោយសារយើងទុកផ្លែវាតិចដែរចាបងប្អូនឃើញគេដាំផ្លែមេឡុនអីគឺគេទុកតែមួយផ្លែអីទេប៉ុន្តែមួយផ្លែហ្នឹងគេលក់នៅក្នុងតម្លៃថ្លៃមួយប្រហែលជា$40-$60អីដែរបងប្អូនចាហើយឥឡូវយើងចង់ឲ្យបានរសជាតិផ្អែមឆ្ងាញ់ទាល់តែទុកអញ្ចឹងចាមើលគូតគេឡើងស្ដើងសបកគេកន្លែងហ្នឹងណាបងប្អូនឥឡូវហ្នឹងនិយាយមែនទែនទៅគឺបងប្អូនមិនបាច់កាត់មែកដោយពួកយើងក៏បានដែរចាដាំតែមួយគុំហ្នឹងទុកមែកទាំងអស់ក៏បាន10ផ្លែជាងដែរបងប្អូនហើយមានធំមានតូចអញ្ចឹងណាប៉ុន្តែបើសិនជាបងប្អូនចង់បានរសជាតិឆ្ងាញ់ផ្អែមខ្លាំងអញ្ចឹងហើយសាច់ហាប់ណែនល្អវាអត់មានទឹកអត់រលួយចាបងប្អូនអាចសាកល្បងមួយគុំធ្វើដូចនឹងខ្ញុំបានចាទុកតែ3-4ផ្លែបានហើយចង់ដឹងណាចាបងប្អូនប្រៀបធៀបគ្នាមើលទៅថាផ្លែមួយណាឆ្ងាញ់ជាងគុំដែលយើងទុកផ្លែច្រើនហ្នឹងឆ្ងាញ់ដែរឬអត់ចាអញ្ចឹងចង់ធ្វើពិសោធន៍តើតបងប្អូនសាកល្បងដោយខ្លួនឯងចានេះពួកយើងបានសាកល្បងដាំតាមរបៀបដែលទុកផ្លែតិចគឺឆ្ងាញ់ខ្លាំងហើយអត់ខូចទៀតឥឡូវរបស់យើងគឺនៅល្អទាំងអស់បងប្អូនហើយយើងបេះហើយអញ្ចេះទុកញ៉ាំរហូតដល់ទៅ2សប្តាហ៍នោះបងប្អូនចានេះបើសិនជាយើងឆាប់បេះជាងនឹងក៏រឹតតែល្អទៀតចាទុកបាន3សប្តាហ៍អីទៀតណាបងប្អូនចាអរគុណច្រើនសម្រាប់ការទស្សនាក៏ដូចជាការគាំទ្ររបស់បងប្អូនបើសិនជាចូលចិត្តសូមកុំភ្លេចជួយ share ឲ្យនឹងខ្ញុំម្នាក់មួយផងណាជាកម្លាំងចិត្តឲ្យនឹងខ្ញុំធ្វើវីដេអូជូនបងប្អូនទស្សនាបន្ថែមទៀតចាយើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ